ជួបពូពូទៅដែរបងប្អូននៅក្រុមខ្ញុំខ្ញុំឲ្យគាត់ដាក់មកក្រុមគាត់តាំងពីព្រឹករហូតដល់ល្ងាចមិនទាន់ចប់ពេលខ្ញុំដាក់ផ្សេងដែរខ្ញុំដាក់នៅញៀវផ្សេងទៅមកជួបគាត់នេះសុទ្ធតែលម៉កសេរីចាស់ទេបងប្អូនទូចទូចកង់ទូចពួកអីដាក់ភ្ញៀវអឺរ៉ុបមែនអីលម៉កប៉ុណ្ណេះដាក់បានហើយពួកភ្ញៀវបរទេសហើយភ្ញៀវទូអញ្ចឹងទៀត ខាងទូគេរៀបជិះតែ2 2នាក់ទេអត់មែនជិះ4នាក់អីឡើងលើទេជិះតែ2 2នាក់ទៅក៏ពូពូមុខដែនដែរទេមានអ្នកថ្មីព្រោះតិចដែរនោះបងប្អូនតែ4 10លម៉ទៅក៏ដាក់ពូពូមកចាស់ចាស់ទៅក៏ស្គាល់ការងារស្រាប់ដឹងការងារស្រាប់ទៅហើយក៏មិនសូវពិបាកផ្ដល់ព័ត៌មានគិតច្រើនក្រុមខ្ញុំលម៉ចាស់ចាស់ទេ ព្រោះយើងយកតែថ្មីចាស់ចាស់គាត់បានការងារណាធ្វើនេះមកប៉ុណ្ណេះឯងនោះមកមុខគេនោះមកពូនៀតស្ទើរនៀតគាត់ទាំងធំជាងគេមួយថ្មីធំជាងគេ។